បាទជំរាបសួរពុកម៉ែបងប្អូនទាំង25ខេត្តក្រុង បាទជួបជាមួយខ្ញុំបាទទៀតហើយពុកម៉ែបងប្អូន។ បាទអញ្ចឹងថ្ងៃនេះខ្ញុំបាទយករថយន្តមួយគ្រឿង បាទមកធ្វើបទបង្ហាញជូនពុកម៉ែបងប្អូន បាទដែលជាប្រភេទរថយន្ត Lexus RX 300ឆ្នាំផលិត2002បងប្អូន។ បាទតោះអញ្ចឹងពុកម៉ែបងប្អូន បាទទៅតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាពុកម៉ែបងប្អូន។ បាទតោះពុកម៉ែបងប្អូន បាទ Lexus RX 300ឆ្នាំផលិត2002បាទជាប្រភេទប៉ុង2បាទម៉ាស៊ីនសាំងបាទហើយមើលពាក់ព័ន្ធនឹងប្រវត្តិឡាននេះអត់ទាន់មាន បាទដូរហ្គាសដូរអីទេ បាទគឺនៅសនំស៊ីនតែម្ដងបងប្អូនណាបាទអត់ទាន់មានប្រវត្តិដូរហ្គាសដូរអីទេបងប្អូន។ បាទសម្រាប់អេតាឡាន បាទតោះឥឡូវយើងមកតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាពុកម៉ែបងប្អូនណា។ បាទពាក់ព័ន្ធនឹងឡានមកទឹកស្លាកលេខ បាទក៏ដូចជាឡានមកទឹកกระដាស់ពុន បាទគឺវាតែងតែមានទឹកថ្នាំការជួសខ្លះ បាទឲ្យយើងរកទឹកថ្នាំស៊ីនមកជុំគឺវាពិបាកក្នុងការរកណាស់ពុកម៉ែបងប្អូនណា។ បាទហើយសម្រាប់រថយន្តនេះម្ចាស់គាត់បានធ្វើការលេង បាទឈ្នន់ជន់ក៏ដូចជាកញ្ចក់ត្រឡោក បាទហើយមកដល់កាត់មកដល់ឃ្លាំងខាងប្អូនហើយបានធ្វើការរៀបចំ បាទមកស្អាតថែមទៀតផងដែរពុកម៉ែបងប្អូន។ បាទពាក់ព័ន្ធទៅនឹងការ បាទសម្បកកង់យ៉ាន់អីហ្នឹង បាទគឺយើងបានធ្វើការបាញ់ក៏ដូចជាធ្វើការដូរសម្បកថ្មីជូនពុកម៉ែបងប្អូនផងដែរ។ បាទហើយរថយន្តនេះបងប្អូនយកទៅប្រើប្រាស់ បាទអត់ខុសចិត្តទេ។ បាទឬពុកម៉ែបងប្អូនដែលចង់បានប្រភេទប៉ុង2ណាពុកម៉ែបងប្អូនណា បាទអញ្ចឹងបងប្អូនអាចមកមើលលិចស៊ីសមួយគ្រឿងនេះបាន។ បាទឆ្នាំផលិត2002បាទស្លាកលេខភ្នំពេញ 2BM 1543បងប្អូន។ បាទធានាជូនបងប្អូនថាឡានអត់មានប្រវត្តិពុកច្រេះអីទេ។ បាទហើយពាក់ព័ន្ធនឹង បាទបុកប៉ះកាត់តស្ងោដូរពណ៌ហ្នឹង បាទគឺយើងធ្វើការ បាទមានការធានា បាទក៏យើងមានការធានាច្បាស់លាស់ចេញពីការ៉ាស់ផ្ទាល់ផងដែរ។ បាទអត់ឲ្យពុកម៉ែបងប្អូនយកទៅប្រើទៅ បាទមានបញ្ហាក្នុងករណីណាមួយឡើយទេពុកម៉ែបងប្អូនណា។ បាទគឺធានាឡានស្អាតឡានថ្មីជូនពុកម៉ែបងប្អូន។ បាទតោះអញ្ចឹងពុកម៉ែបងប្អូនយើងមកមើលផ្នែកខាងក្នុង បាទក៏ដូចជាតាមដាន បាទទាំងអស់គ្នាពុកម៉ែបងប្អូនណា។ បាទពាក់ព័ន្ធទៅនឹងផ្នែកខាងក្នុងបងប្អូនយើងក៏លេខមកមើលផ្នែកខាងក្នុង បាទគ្រឿងជ័រគ្រឿងអីហ្នឹង បាទនេះបងប្អូន។ បាទយើងក៏លេខមកមើលតាប់ឡូមកមើលអីហ្នឹងមកគ្រឿងជ័រផ្សេងផ្សេង បាទដូចជាកន្លែងពង បាទហើយខេះដាក់អីវ៉ាន់អីហ្នឹងបងប្អូនណា។ បាទគឺនៅស្អាតភ្លឹង បាទហើយមានកម្រាលតាប់ឡូអីមកស្អាតទៀតបងប្អូនណា។ បាទហើយមិនតែប៉ុណ្ណោះ បាទយើងបានធ្វើការបំពាក់នៅកម្រាល VIP មួយឈុតជូនបងប្អូនផងដែរពុកម៉ែបងប្អូន។ បាទហើយសម្រាប់កៅអីគឺ បាទកងតាក់គឺនៅដំណើរការ បាទទាំងអស់បងប្អូនណា។ បាទកៅអីចុចសងខាង បាទកៅអីចុចសងខាង បាទហើយ បាទហ្វមីកាទៅលើដៃទ្វារ បាទគ្រឿងជ័រស្បែក បាទអញ្ចាំងទ្វារទាំងអស់គឺនៅស្អាតភ្លឹង បាទក្រូមេទ្វារគឺអត់មានស្នាម បាទប្រេះស្នាមស្កូតអីទេ គឺនៅស្អាតរលោងស្រិលតែម្ដងបងប្អូនណា។ បាទហើយដូចជាគ្រឿងជ័រនេះផងដែរ បាទអានេះយើងទាញធ្នាក់ដៃ អឺដៃទ្វារហ្នឹងបងប្អូនណា។ បាទយើងហៅថាដៃទ្វារទៅ បាទគឺនៅស្អាតភ្លឹង បាទអត់តន់មានប្រេះមានអីទេបងប្អូនណា។ បាទហើយគ្រឿងបំពងសំឡេងគឺនៅ បាទនៅលឺច្បាស់ល្អទាំងអស់បងប្អូនណា។ បាទហើយស្បែកពូកផងដែរពុកម៉ែបងប្អូនណា។ បាទស្បែកពូកគឺនៅភ្លឹង បាទអត់មានប្រេះមានអីទេ បាទសនំស៊ីនមកតែម្ដង បាទអត់ទាន់មានដេថ្មីអីទេបងប្អូនណា។ បាទអត់ទាន់ដេថ្មីទេ។ បាទហើយពាក់ព័ន្ធទៅនឹងកាយ៉ៅ បាទពាក់ព័ន្ធទៅនឹងកាយ៉ៅខ្ញុំប្រាប់ជូនបងប្អូនថាឡានដែលបងប្អូនទិញពីកន្លែងបងប្អូនទៅគឺអត់មាន បាទឡានខូចកាយ៉ៅឡានប៉ះឡានពៀឬក៏ឡានធ្វើកាយ៉ៅថ្មីអត់ទេ បាទគឺនៅស្អាតភ្លឹងបងប្អូនក៏លេខមកមើល បាទនេះ បាទអណ្ដាតនេះ បាទឡានកាលណាដែលយើងឆែកមើលឃើញអណ្ដាតនៅមួយជុំឡានមួយជុំអស់ហើយមានន័យថាឡាននឹងអត់ទាន់មានប្រវត្តិ បាទបុកប៉ះឬក៏ធ្វើកាយ៉ៅថ្មីអីទេបងប្អូនណា។ បាទហើយពាក់ព័ន្ធទៅនឹងផ្នែក បាទតិចទ្វារអីហ្នឹងបងប្អូន បាទពាក់ព័ន្ធទៅនឹងតិចទ្វារបងប្អូនយើងមើលមកគឺនៅស៊ីនទាំងអស់ បាទអត់ទាន់មានទ្វារដោះដូរដោះអីទេ បាទហើយកលុកកលៀតអីផងដែរគឺនៅស្អាតភ្លឹងបងប្អូនណា។ បាទគឺនៅស្អាតភ្លឹង បាទបងប្អូនយកទៅប្រើទៅអត់ខុសចិត្តទេ។ បាទពាក់ព័ន្ធនឹងរថយន្តដែលបងប្អូនទិញទៅ បាទធានាជូនឲ្យបងប្អូនច្បាស់លាស់។ បាទលេខកូដអីគឺនៅស៊ីនទាំងអស់ បាទហើយបើនិយាយពីគ្រឿងខាងក្នុង បាទគឺថ្មីញាក់សាច់ផ្នែកផ្ទៃពណ៌លឿងបងប្អូនណា។ បាទផ្ទៃពណ៌លឿងបងប្អូន។ បាទ Formica ឈើគឺនៅស្អាត ក្រមេនៅភ្លឹង បាទ គ្រឿងដៃទ្វារក៏នៅស្អាត និយាយរួមស្អាតទាំងអស់បងប្អូន។ បាទ ធានាថាឡើងស្អាត បាទ ហើយប្រព័ន្ធជើងក្រោមអីសាក់ស៊ីអត់មានច្រេះទេបងប្អូន។ បាទ ធានាជូនណាបងប្អូនណា។ បាទ គឺយើងមានការធានាច្បាស់លាស់ចេញពីការ៉ាស់ផ្ទាល់តែម្ដង។ បាទ អត់មែនថាអ្នកលក់និយាយឲ្យរួចតែមាត់ បាទ អ្នកលក់និយាយឲ្យបានតែលក់ចេញជូនបងប្អូនអត់ទេ គឺយើងមានការធានាច្បាស់លាស់ជូនបងប្អូន។ បាទ ដាក់នៅលើឯកសារស្រាប់ បាទ លក់ចេញទិញចូល អញ្ចឹងបងប្អូនទិញទៅ បាទ ជិះអស់ចិត្តចង់លក់ដូរសេរីវិញ បងប្អូនអាចធ្វើការ បាទ វិលត្រឡប់មកឃ្លាំងបងប្អូនមក បាទ ទទួលទិញ បាទ 25ខេត្តក្រុងផងដែរពុកម៉ែបងប្អូនណា។ បាទ ហើយពាក់ព័ន្ធនឹងទឹកថ្នាំ បាទ គឺយើងមានការធ្វើការបាញ់ជួសខ្លះបងប្អូន។ បាទ បាញ់ជួសខ្លះ ហើយបើនិយាយវិឡានេះទឹកថ្នាំវិញ អឺនៅ90%បងប្អូន។ បាទ ធ្វើការជួសកាងមុខក៏ដូចជាកាងខាងក្រោយ បាទ គឺនៅ90%បងប្អូនណា។ បាទ គឺនៅស្អាតទាំងអស់។ បាទ បងប្អូនយើងក៏លេខមកមើលបន្តទៀត។ បាទ គ្រឿងជ័រគឺនៅស្អាតចឹងបងប្អូនណា។ បាទ គឺនៅស្អាតចឹង។ បាទ Formica នេះគឺនៅស្អាតភ្លឹងយកតែម្ដង។ បាទ នេះបងប្អូន បាទ គឺនៅស្អាត។ បាទ គ្រឿងជ័រផ្សេងផ្សេង បាទ ដូចជាកៅអីអីហ្នឹង បាទ គឺដំណើរការទាំងអស់។ បាទ និយាយរួមប្រព័ន្ធភ្លើងប្រព័ន្ធអីគឺយើងបានធ្វើការឆែក បាទ រួចស្រេចបាច់បងប្អូនណា។ បាទ ហើយយើងបានដាក់នៅ បាទ ស្រោមចកោតឲ្យលី បាទ ស៊ីគ្នាជាមួយនឹងស្បែកពូកផងដែរពុកម៉ែបងប្អូនណា។ បាទ ហើយបើនិយាយពីតម្លៃបងប្អូន បាទ យើងមកកលេចមកមើលជាមួយខ្ញុំបាទទាំងអស់គ្នា។ បាទ ពាក់ព័ន្ធនឹងតម្លៃ 14000ណាបងប្អូនណា។ បាទ 14000បងប្អូនណា 14000។ បាទ ចឹងពាក់ព័ន្ធនឹងតម្លៃគឺ14000បងប្អូនណា។ បាទ 14000។ បាទ យើងមកមើលបន្តទៀតបងប្អូនណា។ បាទ គឺយើងមកមើលបន្តទៀត បាទ មើលឲ្យសពគ្រប់តែម្ដង។ បាទ អត់ឲ្យពុកម៉ែបងប្អូនតាអេវីដេអូធ្វើខ្លីៗយើងមើលមិនអស់។ បាទ ឥឡូវខ្ញុំដាក់ឲ្យបងប្អូន បាទ ធ្វើឲ្យបងប្អូនមើលមួយ set អស់តែម្ដង។ បាទ នេះបងប្អូន បាទ អញ្ចឹងទ្វារអញ្ចឹងអីគឺនៅស្អាតភ្លឹងអញ្ចឹងណា។ បាទ គឺនៅស្អាតអញ្ចឹង។ បាទ កន្លែងណាដែលបាក់បែកគឺយើងធ្វើការដូរថ្មីដាក់ឲ្យបងប្អូនអត់ឲ្យខុសចិត្តទេ។ បាទ គឺដាក់ថ្មីថ្មីយកតែម្ដង។ បាទ ហើយឡានធានាជូនឲ្យថាគ្មានប្រវត្តិឡានបុកប៉ះ បាទ ច្រេះអីទេ។ បាទ ជាប្រភេទប៉ុង2 គឺបងប្អូនតែមួយចំនួនតែតែគិតថាឡានច្រេះ។ បាទ ហើយសម្រាប់បាតវិញបងប្អូនយើងក៏លេខមកមើលទាំងអស់គ្នា។ បាទ គឺនៅខ្ចីអញ្ចឹងបងប្អូនណា។ បាទ គឺនៅខ្ចីអញ្ចឹង។ បាទ បញ្ជាក់ជូនថាឡានស្ទើ បាទ ឡានជ្រុក អូ ឡានប៉ះ ឡានច្រេះគឺយើងអត់ទិញចូលទេ។ បាទ គឺយើងអត់ទិញចូលទេបងប្អូនណា។ បាទ មកឥឡូវយើងផ្នែកយើងក៏លេខមកមើលផ្នែកខាងក្រោយវិញបងប្អូន។ បាទ ហើយសម្រាប់ផ្នែកខាងក្រោយបងប្អូនក៏លេខមកមើលគ្រឿងជ័រជញ្ជាំងហ្នឹងគឺនៅស្អាតអញ្ចឹងបងប្អូនណា។ បាទ គឺនៅស្អាតភ្លឹងភ្លឹងអញ្ចឹងហ្មង។ បាទ គឺនៅស្អាតភ្លឹងភ្លឹងអញ្ចឹងតែម្ដង។ បាទ ហើយយើងពាក់ព័ន្ធទៅនឹង បាទ ពាក់ព័ន្ធទៅនឹង អឺបាត បាទ ពាក់ព័ន្ធទៅនឹងបាតឲ្យបងប្អូនមើលតែម្ដង។ បាទ នេះបងប្អូនណា។ បាទ គឺនៅភ្លឹងអញ្ចឹងបងប្អូនណា។ បាទ គឺនៅភ្លឹងអញ្ចឹងតែម្ដង។ បាទ បាតនេះគឺនៅស្អាតភ្លឹង។ បាទ នេះបងប្អូន បាទ គឺនៅស្អាតភ្លឹងអញ្ចឹងបងប្អូន។ បាទ អត់ឡានពុក ឡានច្រេះ ឡានស្ទើយើងអត់ទិញចូលទេ។ បាទ បងប្អូនបញ្ជាក់ជូនបងប្អូនជារឿយរឿយថាឡានខាងបងអូនអត់ទិញចូលទេ។ បាទ ប្រភេទឡានស្ទើ ឡានពុក ឡានច្រេះ។ បាទ សំបីកៅអី អឺកាស៊ូខាងក្រោម បាទ នេះគឺនៅថ្មីនៅស្អាតអញ្ចឹងបងប្អូន។ នេះបងប្អូន បាទ គឺនៅស្អាតអញ្ចឹងហ្មង។ បាទ វីដេអូនេះរៀងវែងតិចបងប្អូនណា។ បាទ រៀងវែងតិច។ បាទ រៀងវែងតិចបងប្អូន។ បាទ ពាក់ព័ន្ធទៅនឹង បាទ ផ្នែកធ្នឹមបញ្ឈរចំហៀងនេះវិញបងប្អូន។ បាទ នេះផ្នែកខាងស្ដាំ បាទ គឺនៅស្អាតភ្លី គឺនៅភ្លឹងអញ្ចឹងបងប្អូន។ បាទ គឺនៅភ្លឹងអញ្ចឹង មានភ្នែកត្រីគឺនៅសំណុំស៊ីនអញ្ចឹង។ បាទ គឺយើងបានយើងកាត់ចូល បាទ បានយើងយកមកលក់ដល់ បាទ ជូនបងប្អូន។ បាទ នៅស្អាតភ្លឹងអញ្ចឹងបងប្អូនណា។ បាទ កាលណាឡានដែលកឡាប់ ឡានកាត់ ឡានអីហ្នឹង អូ ឡានពុក អូ ឡានសន្តោស បាទ ឡានកឡាប់ ឡាននេះកន្លែងនេះខូចអស់ហើយ។ បាទ អាភ្លីនេះខូចអស់លីងតែម្ដងបងប្អូនណា។ បាទ ហើយយើងមើលមក បាទ ផ្នែកគ្រឿងខ្ចៅខ្យងវិញគឺនៅថ្មី។ បាទ គឺនៅថ្មី។ បាទ ផ្នែកសងខាងភ្លីសងខាងគឺនៅស្អាត។ បាទ សបូលនេះហ្នឹង បាទ ផ្នែកអស់ទ្វារខាងក្រោយគឺនៅភ្លឹងអញ្ចឹងបងប្អូនណា។ បាទ នេះនៅភ្លឹងអញ្ចឹង។ បាទ ចរហ្នឹងគឺនៅស៊ីនទាំងអស់។ បាទ គឺនៅស៊ីនទាំងអស់ពុកម៉ែបងប្អូនណា។ បាទ ឥឡូវយើងទៅមើលផ្នែក បាទខាងមុខបងប្អូនបាទផ្នែកប្លុកម៉ាស៊ីនវិញម្ដងបងប្អូនបាទពាក់ព័ន្ធនឹងផ្នែកប្លុកម៉ាស៊ីនបងប្អូនបាទផ្នែកប្លុកម៉ាស៊ីនបាទបាណាឯគឺនៅស្អាតភ្លឹងបាទហើយដបូលគឺនៅស៊ីនទាំងអស់បងប្អូនបាទអត់តាន់មានបាញ់ទេបាទដូចបញ្ជាក់ជូនបងប្អូនថាឡាននេះគឺយើងធ្វើការបាញ់កាងមុខនិងកាងក្រោយប៉ុណ្ណោះឯងបងប្អូនណាបាទយើងមកមើលផ្នែកខាងមុខបងប្អូនបាទយើងមកមើលផ្នែកខាងមុខបាទជាដំបូងឥឡូវចេះបងប្អូនយើងក៏លេខមកមើលបាទនៅខាងឆ្វេងដៃខ្ញុំបាទនេះបាទភ្លីគឺនៅស្អាតចឹងណាបងប្អូនណាបាទគឺនៅស្អាតខ្ញង់អញ្ចឹងមកបាទហើយឡានដូចបញ្ជាក់ជូនថាឡានស្ទើឡានបុកឡានអីគឺយើងអត់ទិញចូលទេបងប្អូនណាបាទហើយផ្នែកខាងក្នុងបាទអស់ខាងបាទផ្នែកសាក់ស៊ីផ្នែកធ្នឹមអីហ្នឹងបាទគឺនៅស្អាតភ្លឹងអញ្ចឹងបាទហើយធ្នឹមខាងមុខនេះគឺធ្នឹមស៊ីនណាបងប្អូនណាបាទធ្នឹមស៊ីនបាទនេះគាត់ថាយើងប្រហើតិចតួចចុះបងប្អូនណាបាទយើងប្រហើខ្លះយើងប្រហើឃើញយើងស្អាតអញ្ចឹងណាកុំឲ្យថាប្រេះដាច់ថ្នាំដាច់អីគឺយើងប្រហើតិចតួចខ្លះដើម្បីឲ្យឃើញថាវាឃើញស្អាតបងប្អូនបាទភ្លីគឺនៅស្អាតអញ្ចឹងបងប្អូនបាទហើយថ្ពាល់សងខាងធានាថាឡាននេះអត់ទាន់មានដូរថ្ពាល់មួយទេបងប្អូនបាទគឺនៅស្នំស៊ីនទាំងអស់បងប្អូនបាទហើយផ្នែកប្លុកម៉ាស៊ីននេះវិញបាទនេះបាទអត់ទាន់មានពាក់ព័ន្ធនឹងការដូរហ្គាសដូរអីទេបងប្អូនបាទមើលតែខ្ចៅខ្យងមកគឺនៅស្អាតភ្លឹងអញ្ចឹងណាបងប្អូនបាទគឺនៅស្អាតភ្លឹងអញ្ចឹងតែម្ដងបាទហើយធានាជូនបងប្អូនថាម៉ាស៊ីនប្រអប់លេខគឺយើងមានការធានាច្បាស់លាស់បាទជូនពុកម៉ែបងប្អូនបាទរយៈពេល1ខែពេញបងប្អូនណាបាទម៉ាស៊ីនប្រអប់លេខគឺយើងមានការធានាជូនបងប្អូនរយៈពេល1ខែចេញ1ខែពេញបាទអញ្ចឹងបងប្អូនយកទៅប្រើប្រាស់ក្នុងបាទក្នុងលក្ខខណ្ឌ1ខែហ្នឹងបងប្អូនអាចយកមកធ្វើការឆែកជាមួយខ្ញុំបាទផ្ទាល់បាទក៏ដូចជាឆែកជាមួយនឹងការ៉ាផ្ទាល់ផងដែរពុកម៉ែបងប្អូនបាទអរគុណច្រើនពុកម៉ែបងប្អូនបាទបងប្អូនដែលចាប់អារម្មណ៍ចំពោះលិចស៊ីបាទឆ្នាំផលិត2002មួយគ្រឿងនេះបងប្អូនអាចធ្វើការឆាតមកបងប្អូនបាទឬពុកម៉ែបងប្អូនអាចធ្វើការទំនាក់ទំនងមកលេខខ្ញុំបាទផ្ទាល់បាទឬទំនាក់ទំនងតាមបាទលេខ Telegram ខ្ញុំបាទផ្ទាល់បាទអរគុណណាបាទអរគុណច្រើនពុកម៉ែបងប្អូនបាទជួបគ្នានៅឱកាសក្រោយទៀតក៏ដូចជាមានវីដេអូថ្មីបាទនឹងមានរថយន្តជាច្រើនគ្រឿងទៀតបាទសម្រាប់ចែកជូនពុកម៉ែបងប្អូនទស្សនាផងដែរបាទអរគុណច្រើនពុកម៉ែបងប្អូនជួបបាទជូនពរពុកម៉ែបងប្អូនបាទឲ្យជួបតែសំណាងល្អបាទធ្វើដំណើរទីជិតទីឆ្ងាយបាទឲ្យជួបតែសុខសុវត្ថិភាពបាទគ្រប់ពេលវេលាអរគុណច្រើនពុកម៉ែបងប្អូនក៏ដូចជាជូនពរបងប្អូនកងទ័ពខ្មែរដែលនៅតាមព្រំដែនសូមឲ្យបងប្អូនបាទមានសុខសុវត្ថិភាពទាំងអស់គ្នាអរគុណច្រើនពុកម៉ែបងប្អូន។